បាទសូមជម្រាបសួរប្រិយមិត្តដែលតែងតែតាមដានស្ដាប់នៅព័ត៌មានផ្លេចផ្លេចរបស់ខ្ញុំបាទជាទីរាប់អានជួបគ្នាសាជាថ្មីទៀតហើយនៅពេលនេះខ្ញុំបាទសូមជូនអត្ថបទមួយដែលបានដាក់ចំណងជើងថា 7ចំណុចពីលំហអាកាសដែល អ្នកវិទ្យាសាស្ត្របានជ្រាវជ្រាវរកឃើញនៅអ្វីៗជាច្រើនដែលពាក់ព័ន្ធអំពីលំហអាកាសក្នុងការកន្លងមកក៏ប៉ុន្តែនៅតែមានប្រចំណុចមួយចំនួនដែលអ្នកវិទ្យាសាស្ត្រនៅតែមិនអាចយល់បានតើអ្វីខ្លះទៅដែលជាអាចកំបាំងដោយអ្នកវិទ្យាសាស្ត្រមិនអាចយល់បានទី1អ្វីដែលយើងអាចឃើញនៅពេលនេះ គឺត្រឹមតែចំណែក5%នៃចក្រវាឡប៉ុណ្ណោះគ្រប់យ៉ាងដែលយើងមើលឃើញគឺគ្រាន់តែជាចំណែក5%នៃចក្រវាឡចំណែក95%ទៀតគឺជាថាមពលខ្មៅនិងរូបធាតុខ្មៅប៉ុន្តែដោយសារតែយើងមិនអាចមើលឃើញវាដូចនេះយើងមិនដឹងថាតើវាមានពិតឬយ៉ាងណាទេ ប៉ុន្តែអ្នកវិទ្យាសាស្ត្រជឿថាថាមពលខ្មៅគឺជាកម្លាំងអាថ៌កំបាំងមួយដែលអាចជំរុញឲ្យល្បឿននៃការពង្រីកខ្លួនរបស់ចក្រវាឡកាន់តែលឿនចំណែកឯរូបធាតុខ្មៅគឺជារូបធាតុដែលមិនអាចមើលឃើញដែលបង្កើតបានជាមាសរូបធាតុដ៏ធំនៅក្នុងកាឡាស៊ីអ្នកវិទ្យាសាស្ត្រជឿថាថាមពលខ្មៅ គឺជារូបធាតុខ្មៅនេះហើយដែលមានវត្តមាននៅក្នុងលំហព្រោះថាគេយល់ថាកម្លាំងជំនាញរបស់កាឡាស៊ីមានកម្លាំងខ្លាំងដែលមិនអាចនឹងពន្យល់បានត្រឹមតែរូបធាតុដែលយើងអាចមើលឃើញប៉ុណ្ណោះទេទី2តើមានអ្វីកើតឡើងចំពោះភពអង្គារមាន ការជឿថាភពព្រះអង្គារធ្លាប់មានជីវិតរស់នៅលើទីនោះហើយក៏នៅតែមានជីវិតរស់នៅលើទីនោះដែរព្រោះថាភពនេះធ្លាប់មានមហាសមុទ្រដ៏ធំហើយឥឡូវគឺមានភស្តុតាងថាមានសារធាតុរាវហូរនៅលើផ្ទៃនៃភពនេះដូចនេះហើយតើភពនេះពិតជាធ្លាប់មានជីវិតរស់នៅឬក៏នៅមានជីវិតរស់នៅបន្តទៀតដែរឬទេ អ្នកវិទ្យាសាស្ត្រកំពុងតែបញ្ជូនមនុស្សទៅកាន់ភពនេះដើម្បីធ្វើការស្រាវជ្រាវរាវរកការពិតទី3តើកាមេរ៉ាសម័យឃូស្គិកដែលមានថាមពលខ្លាំងមកពីណាកាមេរ៉ាសម័យឃូស្គិកគឺជាស្នាមនៃធាតុដែលធ្វើដំណើរយ៉ាងលឿនមកប៉ះទៅនឹងផែនដីក៏ប៉ុន្តែយើងមិនបានដឹងថាកាមេរ៉ាសម័យឃូស្គិក នោះមានប្រភពមកពីណានោះទេគេអាចនឹងបានថាកាមរស្មីឃូស្មិកដែលមានថាមពលទាបនឹងមកអំពីព្រះអាទិត្យដែលហៅថាខ្យល់ព្រះអាទិត្យប៉ុន្តែការកំណត់អំពីភពនៃកាមរស្មីឃូស្មិកដែលមានថាមពលខ្លាំងគឺជារឿងពិតបាទទី4តើអ្វីជាដំណោះស្រាយចំពោះការ ទៀតចេញនៅសារធាតុវិទ្យុសកម្មយ៉ាងលឿនដែលភាសាអង់គ្លេសគេហៅថា fast radio pulse ប្រសិនបើអ្នកវិទ្យាសាស្ត្រសំណាងនោះគេអាចមើលឃើញនៅរលកវិទ្យុសកម្មដែលខ្ទាតចេញមកអំពីក្នុងទម្រង់ជាពន្លឺដែលមាននៅល្បឿនលឿនបំផុតក៏ប៉ុន្តែអ្នកវិទ្យាសាស្ត្រមិនអាចកំណត់បានថា FOB នេះមានប្រភពមកពីណានោះទេបើទោះបីជាមានការលើកឡើងពីប្រភពរបស់វាក៏ដោយក៏ប៉ុន្តែមិនទាន់មានការព្រមព្រៀងគ្នានៅឡើយទេចំពោះសមត្ថកម្មទាំងនេះដូចនេះហើយគេនៅតែមិនទាន់អាចនឹងដឹងបានថាវាគឺជាអ្វីកើតឡើងពីណានោះទេហើយគេត្រូវប្រើប្រាស់វិធីសាស្ត្រល្អជាងវិធីសាស្ត្រដែលគេប្រើប្រាស់សពថ្ងៃនេះប្រសិនបើគេចង់ស្វែងយល់អំពីវា ព្រឹត្តិការណ៍ទី5ហេតុអ្វីក៏នៅក្នុងចក្រវាឡមានរូបធាតុ matter ច្រើនជាងរូបធាតុប្រឆាំងនិងរូបធាតុ antimatter
គេដឹងថានៅពេលដែលរូបធាតុល្អិតនៃរូបធាតុប៉ះទង្គិចទៅនឹងរូបធាតុល្អិតរបស់ពធាតុប្រឆាំងទៅនឹងរូបនោះវានឹងសាបសូន្យទាំងពីរដូចនេះហើយប្រសិនណាបើបរិមាណនៃរូបធាតុទាំងពីរមានចំនួនស្មើគ្នានោះចក្រវាលប្រហែលជាមិនមាននៅរូបធាតុល្អិតដូចអ្វីដែលយើងបានឃើញនោះទេបើតាមអ្វីដែលគេដឹង Big Bang គួរតែបង្កើតបាននៅរូបធាតុទាំងពីរនៅបរិមាណស្មើគ្នាប៉ុន្តែ Big Bang មិនបានបង្កើតនៅរូបធាតុទាំងពីរស្មើគ្នាទេដោយសារតែមូលហេតុមួយចំនួនទោះជាយ៉ាងណាក៏ដោយអ្នកវិទ្យាសាស្ត្រគឺនៅតែមិនទាន់ដឹងអំពីមូលហេតុនោះនៅឡើយទេទី6តើជីវិតនៅលើភពផែនដីចាប់ផ្ដើមដោយរបៀបណាវាជាសំណួរមួយដែលមិនទាន់មានចម្លើយច្បាស់លាស់ពីអ្នកវិទ្យាសាស្ត្រនៅឡើយទេក្នុងនោះគឺអ្នកវិទ្យាសាស្ត្រខ្លះថាជីវិតនៅលើផែនដីចាប់ផ្ដើមដោយផ្កាយដុះកន្ទុយនាំមកហើយអ្នកខ្លះថាមកពីផ្នែកខ្លះនៃភពព្រះអង្គីបានធ្លាក់មកអំពីភពផែនដីដែលអាចធ្វើឲ្យចាប់ផ្ដើមមានជីវិតទី7តើចក្រវាលនឹងបញ្ចប់ទៅវិញដោយរបៀបណាអ្នកវិទ្យាសាស្ត្របានធ្វើការប៉ាន់ប្រមាណថាប្រហែលជា 6,000 លានឆ្នាំទៀតផែនដីនេះនឹងត្រូវលិចលង់ដោយសារការស្លាប់របស់ព្រះអាទិត្យក៏ប៉ុន្តែមិនទាន់បានបញ្ជាក់ថាផ្នែកផ្សេងៗទៀតនៃចក្រវាលនឹងទៅជាយ៉ាងណានោះទេមានទ្រឹស្ដីថាបានបាត់បង់នៅកម្ដៅនឹងអាចធ្វើឲ្យគ្រប់យ៉ាងនៅក្នុងចក្រវាលមានសីតុណ្ហភាពដូចគ្នាដែលមានន័យថាផ្កាយទាំងអស់នឹងត្រូវអស់ពន្លឺហើយរូបធាតុទាំងអស់នឹងពុកផុយក៏មានផងដែរនៅទ្រឹស្ដីដែលថាអាចនៅមានពុទ្ធហេតុដែលផ្ទុយអំពី Big Bang នោះគឺ Big Branch បាទព័ត៌មានដែលតេតូននឹងអត្តបទចម្លែកចម្លែករបស់ខ្ញុំបាទនៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណដល់ប្រិមិត្តដែលតែងតែតាមដានស្ដាប់នៅព័ត៌មានផ្លាច់ផ្លាច់របស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា